看起来像有。打打打打。OK， 喂喂，某位 ，Go。三十八公分刚刚的。三十八公分刚刚。三十八公分刚刚。สมศักดิ์กรมกรรมโอ้ยชมทอดได้บักลอยตะเตี้ยជាកម្មវិធីដែលចែករំលែកនូវភាពក្លាហានការចំណេញទឹកចិត្តក៏ដូចជាកលលឹះសំខាន់សំខាន់ដើម្បីជោគជ័យក្នុងជីវិតដោយសប្តាហ៍មួយដងយើងនឹងជួបជាមួយតារាកន្ទ្រូល្បីៗដែលមានភាពជោគជ័យក្នុងជីវិតគាត់នឹងមកចែករំលែកនូវពីរឿងរ៉ាវរបស់ពួកគាត់នៅក្នុងយប់នេះផងដែរយើងនឹងជួបជាមួយតារាកន្ទ្រូពីរនាក់ពួកគាត់សុទ្ធតែជាអ្នកមានទេពកោសល្យដែលគាត់មានពីកម្មវិធីខ្លាម9និង39តោះទៅជួបគាត់ទាំងអស់គ្នាទៀតចាប់សោះ Scarlett មើលគេណាអូញោមកំពុងមើលទៅស្ភាពទីក្រុងយើងហ្នឹងសូមស្វាគមន៍យ៉ារ៉ូនៅស្កាឡេសួស្ដីបាទសូមជំរាបសួរខ្ញុំខានជួបគ្នាយូរមែនតើហ្មងមិនតើសុខសប្បាយជាទេបាទសុខសប្បាយក៏ដូចជាសូមជំរាបសួរដល់បងប្អូនដែលកំពុងតែទស្សនាសូមស្វាគមន៍មកកាន់កម្មវិធី909ថ្ងៃនេះសប្បាយចិត្តមែនតើដែលបានចូលរួមក្នុងកម្មវិធីជាចាក់ថាបងប្អូនដែលកំពុងតែទស្សនាក៏រីករាយជាមួយនឹងកម្មវិធីរបស់យើងដូចគ្នាតាមមានអារម្មណ៍យ៉ាងណាដែរតែគាត់កាត់ខ្ញុំទៀតហើយឈប់តិចខ្លាំងតើយ៉ារ៉ូនដល់ហើយងាយទុកឲ្យបងមកលុយតិចទៀតថ្ងៃនេះក៏ទុកខ្ញុំជលក់បន្តិចហើយខ្ញុំខ្ញុំភៀកកិត្តិយសហ៎ភៀកកិត្តិយសក៏អាចតែឃើញកាមេរ៉ាចេះច្រឡំឡើយឲ្យស្កាឡេតនោមវិញខ្លោចហ្នឹងឡើយស្កាឡេតនោមចាចាហ្នឹងហើយខ្ញុំខ្ញុំក៏សុខសប្បាយដែរបងដូចបងបានឃើញចឹងឥឡូវហ្នឹងគឺឡើងព្រលឹងហ្មងឡើងព្រលឹងហ្មងព្រលឹងមកមុខគ្នាហើយបងជឿថាថ្ងៃនេះអ្នកទាំងពីរមកប្រកាសជាមានរឿងរ៉ាវច្រើនដែលចង់ចែករំលែកតាក់ទងទៅនឹងរឿងរ៉ាវជីវិតក៏ដូចជាបទពិសោធន៍ផ្ទាល់ខ្លួនហើយបងក៏មានសំណួរច្រើននឹងធៀមសួរអញ្ចឹងធៀមខ្លួនហើយធៀមខ្លួនហើយណាអញ្ចឹងសុំសំណួរតែម្ដងអេអូខេអញ្ចឹងយើងចាប់ផ្ដើមសំណួរទី1ដែលជាសំណួររបស់យ៉ារ៉ូអូយ៉ារ៉ូអូបាទស្មាតបងបាទបាទយ៉ារ៉ូបានចាប់ផ្ដើមអាជីពជាពិធីករទូរទស្សន៍នៅក្នុងឆ្នាំ2011គឺតាំងពីអាយុ18ឆ្នាំមកម្ល៉េះត្រឡប់ត្រឡប់មកអញ្ចឹងបានគេមានបទពិសោធន៍និយាយអត់ទេអ្ហាតាំងចាប់ផ្ដើមមកខែមុនអត់ទេបងនិយាយ style ខ្លួនបង style បងខ្ញុំមាន style ខ្លួនណាតាមប៉ិត style បងមែនអញ្ចឹងស្អាតបងចេះតើអ្វីចម្រាញ់ងាយយ៉ារ៉ូនឹងផលខោតទៅបងចាប់យកស្រីវិញតើអ្វីចម្រាញ់អាយ៉ារ៉ូជ្រើសយកយ៉ាងនេះមួយនេះអូនឹងថតរឿងភាគតើចាប់បានតើរបៀបណាឥឡូវនេះខ្ញុំសូមធ្វើការឆ្លើយឲ្យណាត្រឹមត្រូវហើយខ្លាចទៅបាទអរគុណអញ្ចឹងក៏ប៉ុតរយៈពេលជាយូរឆ្នាំហើយដូចជា5 6ឆ្នាំហើយពេលនោះខ្ញុំមានឆ្នាំទី1ចូលឆ្នាំទី2នៅក្តារព័ត៌មានគេបានដាក់ជ្រើសរើសពិធីករវ័យក្មេងថ្មីថ្មីគេផ្តល់ឱកាសដល់យុវជនពេលនោះខ្ញុំក៏បានទៅបបួលមិត្តភ័ក្តិមកក្រុមជុំគ្នាអញ្ចឹងណាព្រោះយើងបានដឹងថាបើយើងទៅតែម្នាក់ឯងរៀងភ័យអញ្ចឹងក៏បបួលគ្នាតំណាក់តំណងមួយគ្នាជុំគ្នាដើម្បីយើងមានអារម្មណ៍ថាពេលទៅជុំគ្នាជាប់តែឯងគេអត់ដៀលទេហ៎បាទជាប់ពីរនាក់ពេលនោះអត់ជាប់ពីរនាក់បាទតែគេរវល់រៀនច្រើនអញ្ចឹងណាទន្ទឹមនឹងពេលនោះយើងរៀនបាននៅបទពិសោធន៍ជីវិតជាច្រើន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 ខ្លាំងរហូតមកដល់ខ្ញុំជាយារ៉ូថ្ងៃនេះអញ្ចឹងផ្នែកមួយដែលសំខាន់ខ្ញុំគិតថាខ្ញុំបានមកដល់ថ្ងៃនេះគឺដោយសារតែខ្ញុំតែងតែមានតំណែងល្អជាមួយនឹងការងាររបស់ខ្ញុំអូខេសំណួរទី2តើអ្វីជាក្តីបារម្ភរបស់យារ៉ូ
ហើយអ្វីជាភាពងាយស្រួលនិងលំបាកក្នុងការងារចំពោះការងារវិញជាទូទៅយើងដឹងហើយការងារក៏ដោយតែងតែមានផលលំបាកនិងភាពងាយស្រួលអញ្ចឹងណាប៉ុន្តែបើសិនជាយើងធ្វើការងារមួយដែលចេញពីបេះដូងយើងទោះបីជាលំបាកប៉ុណ្ណាក៏យើងនៅតែបន្តទៅមុខទៀតដែរដោយសារតែយើងអាចនិយាយបានថាបើសួរខ្ញុំថាថ្ងៃនេះខ្ញុំជាណាគេខ្ញុំអាចប្រាប់ថាខ្ញុំកាត់មកជីពីណាឈាមបាត់ហើយខ្ញុំអាចបាននិយាយថាខ្ញុំកាត់មកនេះគឺដើម្បីឆ្លាក់ជាវិធីកមកព្រោះវាជាអីដែលខ្ញុំឆ្លាក់វាជាបេះដូងជាជីវិតរបស់ខ្ញុំតែម្ដងអញ្ចឹងហើយបានខ្ញុំទោះបីជាមានបញ្ហាលំបាកក៏ខ្ញុំនៅតែតស៊ូដែរពេលដែលខ្ញុំចូលធ្វើកម្មវិធីលោយ9តំបងបានក្រុមការងារគាត់ជួយបញ្យលជួយច្រើនយើងនិយាយវិធីកក៏កើតយើងអត់ចេះទាំងកុំព្យូទ័រផងយើងក៏អត់ចេះអង់គ្លេសទៀតព្រោះយើងធ្វើការមួយលោយ9ហ្នឹងសត្វតាជនជាតិគេទាំងស្រាប់ហើយ BBC Now we all good in English right so good mong everyone can speak English all បានហ្នឹងហើយអញ្ចឹងទៅក៏មានបញ្ហាជាច្រើនហើយទាំងអស់ហ្នឹងដែរខ្ញុំបានម្ដងបងហ្នឹងគេដោយសារតែពួកបងបងដែលសត្វស្ងតាជាក្រុមការងាររបស់លោយ9ស្នែ9ឬក៏ខ្លះហាន9ដែលតែងតែយើងរៀនសូត្រជាមួយគ្នាដល់ដល់សពអូខេទស្សនវិជ្ជាអាចមើលមិនបាច់ខ្ញុំនិយាយច្រើនមើលតែរបៀបរបស់យារ៉ូគាត់និយាយឯងដឹងថាគាត់មានបទពិសោធន៍ច្រើនប៉ុណ្ណាហើយគឺថាទៅអរគុណអរគុណអូខេអរគុណសម្រាប់ចម្លើយដកសែនក្បោះក្បាយមើលតែ Scarlett មើលតែខ្ញុំមានសំឡេងមិនអានឆ្លើយអូដល់ហើយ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 ញាក់ឡើងកុំញាក់ឡើងទីអីផាងអូខេតាំងពីចាប់ផ្ដើមអាជីពជាពិធីការនីតើមានកន្លឹះអ្វីដែលអាចដឹកនាំ Scarlett ឲ្យឆ្លងកាត់ការងារនេះបានជា Scarlett សុំឆ្លើយជុង Scarlett សុំឆ្លើយចាស់ខ្ញុំមកឆ្លើយមកយារ៉ូគាត់ចូលមុនចាចូលមុនយូរខ្លាំងហើយខ្ញុំទៅចូលឆ្នាំ2015អញ្ចឹងខ្ញុំត្រូវមានអីដែលត្រូវរៀនពីពួកគាត់ច្រើនខ្លាំងមែនតើចាអញ្ចឹងទៅខ្ញុំគិតថាចំណុចដែលធំបំផុតក្នុងការឆ្លងកាត់មុខការងាររបស់ខ្ញុំហ្នឹងគឺការតាក់ទងហើយនឹងសួរទៅក្រុមហ្នឹងឯងអូខេអញ្ចឹងខ្ញុំចូលដល់សំណួរបន្ទាប់តើការតំណែងមានសារៈសំខាន់បែបណានៅក្នុងអាជីពនេះឆ្លើយខ្ញុំគាត់ថាសំខាន់ខ្លាំងព្រោះអាហ្នឹងដូចអ្វីដែលខ្ញុំនិយាយមុនហ្នឹងអញ្ចឹងថាទំនំតែខ្ញុំមកដល់ដំណាក់កាលហ្នឹងគឺខ្ញុំឆ្លងកាត់ការប្រស័យតាក់ទងគ្នាជាមួយនឹងក្រុមការងារច្រើនមិនធម្មតានៅក្នុងរង្វង់ការងារដូចពាក្យចាស់ៗគាត់បាននិយាយអញ្ចឹងថាយើងក្នុងពិភពលោកហ្នឹងមិនមែននោះព្រោះនៅតែម្នាក់ឯងទេអញ្ចឹងវាត្រូវតែមានការប្រស័យតាក់ទងជាមួយនឹងអ្នកនៅជុំវិញខ្លួនរបស់យើងហីបើសិនជាបកការពីខ្ញុំនៅក្មេងពេលខ្ញុំអាយុ7 8 10ទៅមកពីខេត្តខ្ញុំគាត់ថាការតាក់ទងរបស់ខ្ញុំគឺអត់មែនតើព្រោះទីមួយខ្ញុំខ្លាចគេទី2ខ្ញុំមិនដឹងថាខ្ញុំចាប់ដើមនិយាយដល់ពាក្យសម្ដីអីមុនទេហើយនិយាយទៅខ្លាចខុសហាក់ដឹងរបៀបនិយាយត្រូវធ្វើមិនខ្លះហើយទាំងអស់ហ្នឹងដែលខ្ញុំពិបាកមែនតើក្នុងការខ្ញុំធ្វើការខ្ញុំទៅរៀនក៏ដោយក៏ខ្ញុំពិបាកជាមួយគេអញ្ចឹងណាប៉ុន្តែខ្ញុំគិតថាល្អមែនតើបើសិនជាយុវវ័យក្នុងពេលបច្ចុប្បន្ននេះគាត់អាចមានពេលវេលាអានសភុយគាត់ឲ្យបានច្រើនព្រោះថាពេលដែលយើងអានសភុយច្រើនយើងមានកម្រិតច្រើនអញ្ចឹងពេលដែលទៅជួបមិត្តភ័ក្តិកន្លែងណាក៏យើងមានអីនិយាយដែរអាមានអីនិយាយច្រើនហ្នឹងគឺជាការតំណែងមួយដ៏ល្អហើយមួយទៀតការតំណែងដ៏ល្អមួយទៀតគឺស្នាមញញឹមពោលថាពេលដែលយើងមានស្នាមញញឹមយើងសប្បាយចិត្តនេះដាក់គេគេចាំនិយាយរហូតយើងការតំណែងដ៏ល្អមិនបាច់និយាយគ្នាក៏បានដែរបើយើងមានស្នាមញញឹមមួយដ៏ល្អគេថា body language ហ្នឹងក៏ជាផ្នែកមួយដ៏ល្អដែរអញ្ចឹងខ្ញុំគ្រាន់តែចង់ប្រាប់ពីកលឹះមួយចំនួនដែលខ្ញុំធ្លាប់ជួបបទពិសោធន៍នៅក្នុងជីវិតយើងហើយខ្ញុំគិតថាមិត្តយុវ័យរបស់យើងគួរតែធ្វើវាទាំងអស់គ្នាព្រោះត្រូវចាំថាភាពតំណែងនេះហើយដែលធ្វើឲ្យជីវិតរបស់យើងជោគជ័យក្នុងអនាគតបាទវាជាការពិតណាស់សារៈសំខាន់នឹងការទំនាក់ទំនងក៏ដូចជាប្រសិទ្ធភាពក្នុងជីវិតរបស់ពួកយើងអាចជួយយើងទៅរកការសម្រេចគោលដៅរបស់ជីវិតដំណាក់កាលរបស់ជីវិតក៏ដូចជាស្វែងរកអាជីពល្អល្អបាទប៉ុន្តែដើម្បីចង់ដឹងថាការប្រសិទ្ធភាពនោះវាមានសារៈសំខាន់យ៉ាងណាពួកយើងទៅលេងហ្គេមទាំងអស់គ្នាដែលហៅថាខ្សឹបខ្សឹបលក្ខការអ
យណាអីតែខ្ញុំទៅថត selfie ជាមួយតែអត់ទេបាទសូមស្វាគមន៍មកកាន់វគ្គ challenge របស់យើងវគ្គនេះគឺហៅថាខ្សឹបខ្សឹបលក្ខកាអូខេ challenge របស់យើងតម្រូវឲ្យអ្នកទាំងថងហាងបាទពាក់កាសម្នាក់ម្ដងហើយបន្តមកអ្នកខាងទៀតអានប្រយោគដែលយើងមានក្នុងក្រដាសដែលបានព្រមរួចជាស្រេចហើយតម្រូវឲ្យអ្នកទាំងអស់នេះទីថាភិក្ខីខាងណាមួយហ្នឹងនិយាយអីគេចឹងឲ្យយករកមុនມັນមិនជាបញ្ហាចាំមកចាប់ប្រាំបើក play ទេណាអូខេចាប់ដាក់បងជាតារារះក្នុងចិត្តអូនមួយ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 វិញមួយមួយហ្នឹងបងជាតារារះក្នុងចិត្តអូនអូខេបងជាតារានៅក្នុងចិត្តអូនប៊ីប៊ីប៊ីម្ដងទៀតថតពីរដងទៀតណាបងជាតារារះក្នុងចិត្តអូនបងជាតារានៅក្នុងចិត្តអូនច្បាស់ហើយបងជាតារាក្នុងចិត្តអូនរះតារារះក្នុងចិត្តអូនអូខំពាកទៀតតោះការទំនាក់ទំនងជាកੁੰលឹកជោគជ័យចុះវិញមែនការទំនាក់ទំនងជាកੁੰលឹកជោគជោគជ័យតើទំនាក់ទំនងគឺជាកੁੰលឹកនៃជោគជ័យអូហើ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 យរវាស្កាឡេតម្ដងភ័យម្ដងមកមកគាត់តែចង់និយាយថាគេឲ្យតែកាសបាត់បាននេះទីកក៏កាសបាត់បាននេះនិយាយធម្មតាមកតែគាត់និយាយអីគេខ្ញុំស្ដាប់អ្នកឮមិនបានទេទៅប្រៃទៅប្រៃ Make sense អត់ខ្ញុំស្ដាប់អ្នកឮមិនបានទេខ្ញុំស្ដាប់អ្នកឮមិនបានគាត់ទេនិយាយមិនបានអត់ជួយអត់មកវិញពីខ្ញុំស្ដាប់អ្នកខ្សាប់អត់ដឹងទេអេខ្ញុំស្ដាប់អ្នកនិយាយមិនបានទេពីលេតាមតាទៀតកូនជ្រូកចាប់ឲ្យលើកដៃបាំងមាត់ដៃកូនជ្រូកចាប់ស្មេអំបៅក្នុងសួនច្បារនិយាយច្បាស់ប៉ណ្ណឹងណាអត់មានធ្វើមាត់ធ្វើអីទៀតទេកូនជ្រូកចាប់មេអំបៅក្នុងសួនច្បារហើយពិធីការបញ្ជាកូនជ្រូកចាប់មេអំបៅក្នុងសួនច្បារโอเคจังมือใจได้หมดมาประตูบ้านประตู2สมาจับได้គ្នាទៅផ្ទះចប់ហើយបងលុយទៅដល់ហើយអូខេអូខេប៉ុន្តែមុននេះពិធីក៏ដូចជាមិនទិញច្រើនដងហើយថាឈឺពោះអញ្ចឹងសូមទៅបន្ទប់ទឹកថែសិនទុកពេលវេលានេះឲ្យជួបជាមួយនឹងមីងរបស់ឆេគីបាយបាយស្អាតណាស់ឌីធៀមអូកូនកូនជាសួរសួរបាទសួរសុខសប្បាយចិត្តអត់ហ្នឹងហ៎បាទសប្បាយអូហេមិញឆេគីទៅណាកូននឹងយ៉ាប់ណាស់ជិះទុកឲ្យភ្ញៀវក្នុងកៀងបាត់ហើយមើលទៅគីមិញផោះឆេគីហ៎ចាមិញឈ្មោះចេកឆឹងមិញមានតោពុកមាត់ដូចច្រើនអឺអរម៉ូនមិញខ្លាំងពេកកូនអរចឹងហើយមិញលេងស្បែកហ្គេមអីគេហ្នឹងសប្បាយកូនសប្បាយសប្បាយមិញសប្បាយខ្លាំងវាហ្នឹងតើយើងបាត់កាសមិញហ្នឹងហ៎បាទដល់ពេលហើយយើងលេងហើយយើងដំច្រើនតើទៅនឹងហ្គេមនេះមែនតើអញ្ចឹងស្គាល់ណាចាសបាយខ្លាំងប៉ុន្តែបើសិនជាយើងសង្កេតតែមែនតើលេងហ្គេមមិញហ្នឹងគឺដូចយើង
និយាយតម្លាក់តំណងគ្នានៅខាងក្រៅអញ្ចឹងព្រោះថាយើងត្រូវតែយកចិត្តទុកដាក់ចាប់អារម្មណ៍មើលថាតើអ្នកដែលកំពុងតែនិយាយជាមួយយើងអ្នកដែលយើងកំពុងតែនៅជាមួយនឹងគាត់មានបទបង្ហាញទាំងកាយវិការទាំងពាក្យសម្ដីគាត់នឹងរបៀបម៉េចអញ្ចឹងហើយបានយើងយល់ពីគាត់កាន់តែច្បាស់អញ្ចឹងទៅស្រួលតាក់ទងគ្នាចា៎យើងឃើញថាការនិយាយតែមុខមិនទាន់គ្រប់គ្រាន់ក្នុងការតំណងល្អបាននេះអញ្ចឹងយើងត្រូវតែចេះឆ្នៃប្រឌិតបន្ថែមទៀតព្រោះតែមានភាសាកាយវិការបន្ថែមទៀតដើម្បីការតំណងរបស់យើងកាន់តែងាយស្រួលចា៎តើដូចជាលឺថាក្រុមនេះមានសំណួរអីយូណាមានគាត់ថាអ្វីខ្លះដែលធ្វើឲ្យតំណងយើងបានល្អក្រុមការងារគឺថាសរសេរសំណួរនេះទុកមួយអាទិត្យមកខំញ៉ាំទៅសួរឆ្លើយមកមកពេញប្រោសំណួរចាំយកអូខេអញ្ចឹងញ៉ាំទស្សនាវីដេអូនេះទាំងអស់គ្នាបាទតើអ្វីខ្លះជាភាពសំខាន់ក្នុងការបង្កើតការទំនាក់ទំនងល្អសាឧទាហរណ៍ថាការទំនាក់ទំនងគឺជាម្ហូបមួយចានយើងត្រូវប្រើគ្រឿងផ្សេងផ្សេងដើម្បីឲ្យវាមានរសជាតិឆ្ងាញ់គ្រឿងផ្សំទាំងនោះមានដូចជាភាពច្បាស់លាស់កូនគួរតែបង្ហាញពីចំណុចដែលកូនចង់និយាយទៅកាន់គេឲ្យបានច្បាស់ច្បាស់សង្ខេបខ្លីៗគួរតែនិយាយឲ្យចំចំណុចហើយខ្លីគុំវែងអន្លាយពេកព្រោះគេប្រហែលជាមិនមានពេកច្រើនស្ដាប់កូនទេខ្លឹមសារព្យាយាមបញ្យល់ខ្លឹមសារឲ្យបានល្អគួរតែធ្វើយ៉ាងណាឲ្យអ្នកស្ដាប់មានអារម្មណ៍ថាប្រធានបទនោះពាក់ព័ន្ធជាមួយពួកគាត់អតិពលគួរធ្វើយ៉ាងណាឲ្យលទ្ធផលនៃការទំនាក់ទំនងនោះមានអតិពលល្អធ្វើយ៉ាងណាឲ្យមានមនុស្សច្រើនបានដឹងពីវាអាចចងចាំវាបានយូរគុណតម្លៃពេលខ្លះយើងអាចនឹងមានការប្រកួតប្រជែងក្នុងការទំនាក់ទំនងដូច្នេះត្រូវធ្វើយ៉ាងណាឲ្យអ្នកដទៃមើលឃើញពីតម្លៃរបស់យើងឲ្យបានច្បាស់តាមអាចធ្វើបានតែនេះគឺជាគ្រឿងផ្សំសំខាន់សំខាន់ដែលគួរដាក់ផ្សំក្នុងចានម្ហូបទំនាក់ទំនងចាហ្នឹងហើយកូនកូនតែនេះគឺជាចំណុចសំខាន់សំខាន់ទាំងអស់ដែលយើងត្រាក់ចូលក្នុងចានម្ហូបទំនាក់ទំនងណាតើកូនមានអីបន្ថែមអត់កូនហ្នឹងហើយតាក់តងទៅនឹងរឿងហ្នឹងដែរយើងអាចនិយាយបានថាជាក់ស្ដែងដោយធនធានពិតក្នុងជីវិតរបស់យើងអញ្ចឹងមនុស្សយើងម្នាក់ៗតែងតែកើតមកពីសង្គមខុសគ្នារបបនៃការរស់នៅខុសគ្នាបទពិសោធន៍ជីវិតប្រវត្តិនៃការរស់នៅរបស់គាត់ក៏ខុសគ្នាពេលខ្លះទៅយើងគួរតែយល់ពីគេកាន់តែច្រើនដើម្បីយើងអាចមានតំណងល្អមួយគេកាន់បានកាន់តែច្បាស់អញ្ចឹងដោយអ្នកខ្លះអញ្ចឹងគាត់ចូលចិត្តត្រូវដឹងថាខ្លឹមសារច្បាស់លាស់ប៉ុន្តែអ្នកខ្លះទៀតគាត់ត្រូវការសង្ខេបខ្លីៗអញ្ចឹងនៅពេលដែលយើងនិយាយយូរខ្លាំងពេកគាត់អាចនឹងធុញលែងចောက်ស្ដាប់យើងក៏ថាបានដែរអញ្ចឹងការបត់បែនហ្នឹងក៏ជាកលលដ៏សំខាន់ក្នុងការតំណងដែរបាទអញ្ចឹងមានន័យថាតើយើងឆ្លាតថាមានឆ្លាតបានប៉ុន្តែតំណងល្អណាអូខេកូនកូនទាំងអស់គ្នាមីងជឿថាឥឡូវដូចយើងជារៀងយូរដែរណោះមានបាយមីងដូចជាចង់ធ្វើម្ហូបដែលពួកកូនកូនចូលចិត្តអូម៉ាច់ឯងបន្ថែមចិត្តខ្ញុំប្រាប់ចិត្តម្ហូបខ្ញុំគឺខ្ញុំចូលចិត្តរសជាតិដែលផ្អែមឆ្ងាញ់អូអត់ទេជូវិញមីងផ្អែមជូតែមជូតែមអូខេឥឡូវអត់អីទេបានម្ហូបម្នាក់មួយមុខមកឲ្យតែមកជួយធ្វើមីងបានទេមកកូនមកមកកូនមក